จิโนมอโตะไฮតែអ្នកដឹងទេថាអាជីណូម៉ូតូផលិតពីដំឡូងមីផលិតពីដំឡូងមីអាជីណូម៉ូតូដំឡូងមីដំឡូងមីតែអ្នកដឹងទេអាជីណូម៉ូតូសុវត្ថិភាពនិងរសជាតិឆ្ងាញ់អាជីណូម៉ូតូផលិតពីវត្ថុធាតុដើមធម្មជាតិនិងមានរសជាតិឆ្ងាញ់តែអ្នកដឹងទេអាជីណូម៉ូតូផលិតពីដំឡូងមីអាជីណូ